ទុនទៅពេទ្យចុងសប្តាហ៍ឬថ្ងៃសម្រាប់ពីការងារខ្ញុំតែងនាំកូនកូននិងប្រពន្ធធ្វើដំណើរកំសាន្តតាមរមណីយដ្ឋានហើយក្នុងការធ្វើដំណើរនៅប្រជាឆ្ងាយតែជួបនឹងការបាត់បង់កម្លាំងងើយគេងពិបាកក្នុងការបើបរប្រសិនតែញឹកញាប់ពេកទាំងការធ្វើដំណើរតាមខែខ្ញុំនិងប្រពន្ធខ្ញុំជ្រើសរើសយកភេសជ្ជៈប៉ូវកម្លាំងកូនខ្លះយេបិថាពេលដែលបានញ៉ាំភេសជ្ជៈអូនខ្លះហើយមានកម្លាំងស្រឡះមុខស្រឡះមាត់ហើយដប់ក៏ស្រួលញ៉ាំមិនខ្លាចដួលកំពុកបាត់ចុងមកខាងធម្មពលបាក់កូនខ្លាទៅកូនខ្លារសជាតិអង្កើនអស់ភាពកម្លាំងតាមអ្នកចិត្តលឿន